បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាននៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រ IC បាទយកខ្ញុំសូមនមរម្យពុកម៉ែបងប្អូនបាទមកជួបនឹងរឿងរាយបាទតែកទៅនឹងរឿងរាយបាទប្តីបានសំឡាប់ប្រពន្ធនឹងខ្លួនឯងក្រោយពេលដេកនៅជាមួយគ្នាហើយបាទមិនដឹងថាមានមូលហេតុអីទេបានជាប្តីបាទដល់ឋានសំឡាប់ប្រពន្ធនឹងខ្លួនឯងពេលដែលគេងនៅជាមួយគ្នាបាទដោយធ្វើការរឹតកសម្រាប់បាទនៅឯផ្ទះរបស់ខ្លួនឯងនៅក្នុងបន្ទប់ បាទដូចនេះសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តបាទតែកតិនតឹងករណីបាទបែបនេះសម្រាប់ប្រពន្ធបាទមិនដឹងថារឿងអីទេបាទដូចនេះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅ បាទនេះគឺជារឿងរ៉ាវដែលកើតឡើងនៅខេត្តបាត់ដំបងបាទសេចក្តីរាយការណ៍បានឥឡូវដឹងថាបាទពាក់ព័ន្ធទៅនឹងករណីហេតុកម្មបាទលឺស្ត្រីវ័យក្មេងម្នាក់ស្ថិតនៅក្នុងស្រុកឯកភ្នំបាទដែលគេសង្ស័យថាជន់ដៃដល់បាទគឺជាបរិសុទ្ធជាប្តីរបស់ខ្លួននាងតែម្ដងបាទប៉ុន្តែជននេះមិនបានឆ្លើយសារភាពទេបន្តពីត្រូវបានខកខ្លួនភ្លាមភ្លាមនៅទីនោះ បាទនារីវ័យក្មេងម្នាក់បានស្លាប់ក្នុងគងតែដេកជាមួយប្តីបាទទីបំផុតនៅព្រឹកថ្ងៃទី16ខែមិករានេះបាទជនសងសាយបានឆ្លើយសារភាពប្រាប់សមត្ថកិច្ចថាបាទខ្លួនពិតជាបានរត់កលសម្លាប់ប្រពន្ធមែនបាទដោយសារតែនាងមានប្រវត្តិដែលខ្លួនបានតាមទាន់នៅយុបកាត់ហេតុនោះតែម្ដង ជនសង្ស័យខាងលើឈ្មោះថាជុនពើអាយុ22ឆ្នាំត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបន្ទាប់ពីអសង្ស័យជំរឿនដំងថាបានរត់កោសម្លាប់ប្រពន្ធរបស់ខ្លួនឯងកាលពីវេលារំលងអាធ្រាត្រឈានចូលថ្ងៃទី15ខែមករាស្ថិតនៅក្នុងផ្ទះភូមិព្រែកទលមកខុំកោះជីវាំងស្រុកឯកភ្នំ បាទប៉ុន្តែជំនាញមិនបានឆ្លើយសារភាពទេបាទហើយបើទោះបីជាសមាជិករោគឃើញវត្ថុតាំងមួយចំនួនមានចប់ពាក់ពាន់និងខ្លួនក្តីបាទលោកបញ្ជូនមកដល់ស្នងការខេត្តពេលនេះឆ្លើយទទួលស្គាល់កំហុសហើយបាទហើយបើតាម បាទបាទតាមលោកសេងលុចនីរងការិយាល័យប្រម៉ទ័នកម្រិតធុនបាននឹងថាបាទជនដៃដលមានឈ្មោះថាជុនពៅបាទនេះបានឆ្លើយសារភាពថាបាទខ្លួនបានប្រើខ្សែលីឡុងរឹតកសម្រាប់ប្រពន្ធបាទដោយសារតែតាមម្តំតប្រពន្ធតភ្នែកបាទលុចមានសាហាយបាទជននេះនិយាយថា បាទនិយាយទៀតថាមុនពេលតែកាត់បន្តិចបាទពេលខ្លួនដើរចូលទៅក្នុងផ្ទះស្រាប់តែឃើញបរមម្នាក់ដើរចេញពីបន្ទប់របស់ប្រពន្ធខ្លួនទាំងយប់បាទលោកខ្លួនសួរនោមប្រពន្ធបែរជាប្រពន្ធនឹងឆ្លើយថាមិនដឹងប៉ុន្តែប្រពន្ធខ្លួនបានប្រឡយពាក្យថាមកពីបងឯងដើរចោលឲ្យខ្ញុំច្រានខែពេកធ្វើអីបាទហើយនេះគឺជារឿងរ៉ាវដែលសារតែប្តីដើរចោលច្រានខែពេកបានជាបាទនោមប្រុសផ្សេងចូលបន្ទប់បាទលោកផ្សេងលោក បានស្រង់ពាកសំដីជន់សង្ស័យទៀតថាដោយសារតែខឹងប្រពន្ធលួចតាក់តោងប្រុសថ្មីបាននឹងតាមតอนតបភ្នែកបាត់បាយបនេះឲ្យទើបនៅពេលដែលប្រពន្ធដេកលក់ខ្លួនបានយកខ្សែលងរឹតកសំឡាប់ប្រពន្ធតែម្ដងទៅតែប៉ុន្តែលោកសេងលុចបាន គាត់ក៏បានបន្ថែមទៀតថាបាទតាមក្រមក្រសួងស្ត្រីរងគ្រោះបានប្រាប់ថាប្តីប្រពន្ធនេះបានឆ្លងប្រកាយគ្នាលេងលះគ្នារហូតខាងប្តីដល់ចេញពីផ្ទះបាទនឹងបានចោលប្រពន្ធច្រើនខែហើយតែការលេងលះនេះมันបានឆ្លងកាត់ផ្លូវតុលាការទេបាទលុះប្តីត្រឡប់មកផ្ទះវិញក៏មានរឿងបែបនេះតែម្ដងបាទនៅពេលនេះសមត្ថកិច្ចកំពុងតែរៀបចំសំណុំរឿងដើម្បីបញ្ជូនខ្លួនជូនសងសាយទៅតុលាការហើយបាទដើម្បីចាត់ការទៅតាមនីតិវិធីនេះច្បាប់ បានអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលប្តីបានដាល់ចោលប្រពន្ធចារើនខែមកហើយបាទហើយមិនដូចថាលេងលាក់គ្នាប៉ុន្តែមិនបានចូលតឡាការទេបាទហើយធ្វើឲ្យប្រពន្ធនឹងនៅតែឯងបាទក៏បានមានតំណាក់តំណងស្នេហាជាមួយនឹងប្រុសផ្សេងបាទដល់ពេលដែលអាប់ប្តីនឹងគេត្រឡប់មកផ្ទះវិញបែរជាឃើញប្រពន្ធបាទឃើញប្រុសផ្សេងដឹកដាវចេញពីបន្ទប់ប្រពន្ធខ្លួននឹងក៏ចាប់ដើមប່າຍកំណត់ប្រច័នបាទរដ្ឋក៏សម្លាប់ប្រពន្ធដល់មិនតន់សួរហេតុផលច្បាស់លොងឡើយ បាទនេះគឺជារឿងរ៉ាវមួយដែលកើតឡើងបាទថ្មីថ្មីនេះកើតឡើងនៅខេត្តបាទដំបងបាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា